បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមស្រឡាញ់និងមានចំណូលលើវត្ថុសាស្ត្រខ្មែរយើងដែលកាលឡើងអំពីធម្មជាតិបាទឬក៏ធម្មជាតិជាអ្នកបង្កើតវត្ថុនេះឡើងបាទថ្ងៃនេះផងដែរគឺខ្ញុំបាទមានរីស័យអឺពីយ៉ាងបាទសូមដាក់បង្ហាញចែកជូនបងប្អូនបាទបាទទស្សនាកំសាន្តបាទទាំងអស់គ្នា បាទទី1នេះមានឈ្មោះថារិស័យស្រកាច្រះបាទពុកម៉ែបងប្អូនបាទទី1នេះមានឈ្មោះថារិស័យស្រកាច្រះបាទគឺពិសេសមែនតែនបាទពុកម៉ែបងប្អូនណាហើយទី1នេះគឺខ្ញុំបាទបញ្ចុះនៅបញ្ញាក្អែកបាទមេឃបញ្ញាក្អែកច្រើនមុខបាទគឺប្រហែលជាពីថ្ងៃ12មុខបាទ12មុខបាទ គឺបញ្ញើពិសេសពិសេសណាពួកម៉ែបងប្អូនបាទទាំងផ្នែកការពារនឹងរោគ C បាទស្នាមហានិយមបាទហើយនេះបាទគឺសពចំណុចនេះបាទចំណុចនេះគឺល្អមែនទែនបានពួកម៉ែបងប្អូនណាបាទនេះគឺនេះគឺជុំហើយពួកម៉ែបងប្អូនណាបាទស្រកកាបញ្ច្រាស់គឺវល់ជុំតែម្ដងបាទកណ្ដាញ់អឺ ជុំតាមដងបាទនេះពុកម៉ែបងប្អូនណាបាទនេះគឺពិសេសមែនទែនបាទហើយគណាត់បន្តងបាទគឺពេញសាច់ល្អពុកម៉ែបងប្អូនណាបាទនេះពីតូចជាងមេដៃខ្ញុំបាទបន្តិចបាទនឹងហើយហើយរឹសសិរសការច្រាស់គឺប្រើបានបាទពិសេសបាទ៣យ៉ាងបាទ៣ចំណុចគឺទី1ខាងរដ្ឋអំណាចបាទទី2ខាងការពៀបាទទី3ខាង ปรับនៅរឿងអក្រក់អក្រក់ឲ្យម្ចាស់រិស្ស័យស្រកាច្រាស់នេះបានដឹងមុនបាទបើសិនជាគ្រូគ្រូណាគាត់នាក់រៀនអឺបាទគាត់នាក់រៀនអាគុំបាទគឺនិយាយមកទៅគឺគាត់បាទគាត់ចេះគ្រូណាគឺអឺប្រើរិស្ស័យស្រកាច្រាស់នេះគឺប្រើបើសិនជាមានរឿងអីកើតឡើង អឺមិនល្អមកមកលើគាត់គឺរិស័យត្រកាច្រាស់នេះប្រាប់គាត់បានដឹងមុនភ្លាមភ្លាមបាទតែបើយើងត្រឹមតែជាមនុស្សធម្មតាបាទมันបានរៀនអីបាទมันបានកាន់អីគឺគេមកប្រាប់ជាផ្លូវក្នុងបាទប្រូវផ្លូវក្នុងដូចជាពុកប្រាប់ជាយល់សបពួកមកបងប្អូនបាទយល់សបអ្នកណាមិនល្អអ្នកណាមិន មានបំណងល្អលើយើងឬក៏ចង់ផ្ចាញ់ផ្ជាយើងចង់ធ្វើបាបយើងអញ្ចឹងរិស័យស្រក្រាច្រាស់នេះគឺមកប្រាប់ឲ្យយើងបានដឹងខ្លួនមុនបាទឲ្យយើងបានការពារខ្លួនដឹងខ្លួនមុនអញ្ចឹងទៅបាទគឺខ្លាំងមែនទែនបាទពុកមែបងប្អូនណាគឺខ្ញុំបាទបានប្រើផ្ទាល់ខ្លួនបាទពីរអង្គបាទអង្គដំបងឡើយនឹងគឺអឺខ្ញុំបាទប្រើប្រភេទរិស័យស្រក្រាច្រាស់ដែរតែ ជាប្រភេទរស្័យកៅបាទរស្័យកៅឬក៏រស្័យចិនបាទរស្័យលឿងហ្នឹងបាទចឹងហើយខ្ញុំបាទអឺជៀវឲ្យបងប្រុសក៏នៅខាងភ្នំពេញបាត់ហើយបាទហ្នឹងហើយគឺជាអង្គដំបងដែលខ្ញុំប្រើមុនគេណាបាទហើយអង្គទី2គឺជាប្រភេទរស្័យស្រុកបាទគឺអឺខ្ញុំជៀវជូនបងនៅខាងភ្នំពេញបាទបាទដែរហ្នឹងហើយហើយខ្ញុំបាទ តាំងតតែព um, uh, ីស្វែងរករិស័យស្រកាច្រាស់នេះមកបានប្រហែលជាខ្ទង់អឺប្រហែលជា60អង្គឬក៏50អង្គពុកម៉ែបងប្អូនបាទតែអឺបាទមិនសល់ទេពុកម៉ែបងប្អូនណាបាទគឺជៀវជូនបងប្អូនពុកម៉ែអស់ហើយបាទចឹងហើយនៅសល់តែមួយអង្គពីរអង្គទេបាទសម្រាប់ប្រើផ្ទាល់ខ្លួនខ្ញុំគិតថាអឺมันមាននិស្ស័យទេណាពុកម៉ែបងប្អូន គឺโรคលេញបានប្រើផ្ដោះខ្លួនហើយគឺអស់ពីខ្លួនណាចឹងហើយរៀងអឺភ័យដែរណាបងប្អូនរោពីអាទិត្យឬក៏ពីសប្តាហ៍ទៅអឺ3សប្តាហ៍ឬក៏មួយសប្តាហ៍ហ្នឹងគឺมันតวนបានមួយអង្គទេណាបងប្អូនគឺខ្ញុំគេថាអស់សង្ឃឹមដែរបាទរោលេញបានហើយបាទស្រាប់តែគេថាផ្សងណាផ្សងជួបតាមបាទតាមរោគជំងឺបាទកងតែបានជួប ក្នុងចិត្តខ្ញុំណាប្រាប់ខ្លួនឯងចឹងអញ្ចឹងក៏បានជួបដោយបំណងមែនបាទបងប្អូននេះគឺសាច់ពិសេសអញ្ចឹងបាទនេះឃើញទេបាទនេះគឺជុំតែម្ដងសាច់ស្រកាគឺបិញច្រាស់ជុំតែម្ដងបាទហើយបន្តមកនេះគឺអង្គទី1នេះគឺជាប្រភេទរិស័យស្រកដែរបាទគាត់ជារិស័យពេញពង បាទចំណុចនេះគឺថ្នាំងសងវាបាទបងប្អូនខ្នែងថ្នាំងនេះនេះថ្នាំងចំណុចនេះសងវាសងវាឲ្យក៏ច្រាននេះក៏រមួលស្ដាំនេះនេះនេះបាទនេះរមួលស្ដាំមកបាទរមួលស្ដាំចេះហើយខ្ញុំបាទបញ្ចុះកញ្ញាក្អែកច្រានមុខពុកម៉ែបងប្អូនណាបាទហើយគណៈបន្តងស ਾਇ កលល្អបាទតួយល្អល្មមបាទនឹងហើយ អញ្ចឹងខ្ញុំបាទមានតែប៉ុណ្្នឹងទេណាបងប្អូនបាទក៏សូមអរព្រៃទោះរកការបកស្រាយទៅបើសិនជាមានខុសឆ្គងត្រង់ណាក៏សូមអរព្រៃទัวខ្ញុំបាទផងបាទសូមអរគុណបាទសូមជម្រាបលា